ឃើញគួរសងឆ្នាំដើមថោនេះស្អាតអត់ទាន់ភ្លឺផងច្បាស់ផងថាមើលឃើញណាមើលឃើញក្នុងតែនេះមិនក្រាំងដៃទៀតអត់គេមែនទេស្អាតបាទឃើញទុំស្អាតស្អាតពិសេសគឺដើមត្រោតដើមត្រោតហ្នឹងគេហៅថាសវណ្ណភូមិហ្នឹងហ្នឹងដីទឹកដីសវណ្ណភូមិមើលឯងស្អាតហ្នឹងតែតែមកបាក់មកសើថោជួសបោលាវដែរគាត់ទៅបោយអស់ទីនេះឡោណាំងកែក៏បោយទៅយ៉ាបងអូជាជុំហោគេស្មាតិពូជាទៅផ្លាតជូនទៅខែតាមកគឺសិកាអាម៉ាកវតាអាមួយបោះស៊ីអស់ស៊ីតែនេះកន្លែងតាមធំគេសំខាន់គេសម្រាប់សម្រាប់ឯងមួយដេកគេឈប់ទៅនេះគេដេកបាទគេដេកអត់តោដូចទេអត់តាំងអត់តែអត់ទេអាម៉ាគួយស៊ីបាត់ពីរបស់ចាំបាត់ពីរស៊ីអាបាត់ពីរហ่าអីតើជីឆេតណាចុំគួយចុំចិចញ៉ាំញ៉ាំចុំនេះសួរអង្ហែដល់អិចឆែកចុះហ៎វាទៅឆែកឆែកចុំអូតបោដល់សោនេះមែនទេយល់ទៅជិះអនឡាញទៅចាស់ផេកណៃក្នុង YouTube ឯងដល់ជិះឲ្យឆែកឲ្យចុំគេចុំអូសាយខត់លុយឲ្យគេអូតាហែមែនរបស់ខ្ញុំចុំតែមកគេចុំគេគូស្បែកហ่ะទឹកតប់ឆាក់ឡាយឡាយចុំគូហ្នឹងអ្នកបងអ្នកមែនចុំវាចុះអាប់ហ្នឹងហើយហើយហ្នឹងអាប់វាចុះអាប់បាទចាចាំបើជីមានមានគេរងបងនំហើយឈីមកមកវាមកមកឯងគួយឡាយអត់ចាំបានមកសុំឲ្យហើយឈីសំណងអត់វាចាំមានកែគេសៀតណាមិនមានទៅនិយាយអញ្ចឹងយ៉ាគួយសិនណាគេទៅតាមចោលសាសាទៅបងតាមស្ដៅណាតែតែជាចែកទៅខោតែអេសៀអាមកពីតែអេសៀអូម៉ាយណូចាំតែគាត់ទីតែចាំអត់តាមទៅទីនេះយ៉ាងលឺទីអត់មានខ្លួនយ៉ាងទៅតាឡើងអត់ចាំតែជីវិតទៀតសែនតែណាគាត់ជីវិតគាត់អេសៀណាឡាយជីវិតគាត់ជីវិតមិនខាងនេះរៀងនិតតិចអត់ខ្លោយ៉ាងទៅពីពួកហ្នឹងណាមកអត់ខាយគេណាគេបាយខោ
mới liệu giống hơi chùa rồi vui đi hả dưới chân đi đẹp bài giữa phần nào lại I'm trying to tell them that.